ឡំឡំឪអង្គុយមកឪអូយមកចៃឪរាល់ថ្ងៃហ្នឹងហេគាត់ចា ចា ហើយឪឯងរាល់ថ្ងៃឈឺហើយអាម៉េចឯងក្នុងខ្លួន វាឈឺពុកអឺ ឪឯងចេះអាម៉េច ពុកកូនបើពុកស្លាប់ទៅកូនឯងចេះមើលថែបងប្អូនណាពុក ហេជប់អានស្លាប់ឪតាន់យាយនេះអស់ហងដល់ភ្លាមស្លាប់ភ្លាមឪអើឪហេ ហា ឪ បងឃ្លៀតហើយថ្លៃលបងអាកុំអាចស្លាប់ណាអានិនអ្នកមុំហ៎ ឪគេមកមើល លបងឃ្លៀតហាហេមានតាន់ស្លាប់ណាវិញ មកមើលខ្ញុំហ៎ អូហើយមិនអត់ទាន់ដៃខ្យល់ណាយ នៅតា អូយមិនរយំមិនខ្យល់បាត់ហើយយ៉ាប់ហ្មងពូ ហើយចាំមើលនេះមើលកូនខ្ញុំផងណាពេលវាមកណា ពេលអីវិញតាណា ចាអាពេលនៅចិត្តហ្នឹងចាំមើលកូនខ្ញុំផង អូយលបងឃ្លៀតឯងកុំទៅភ័យខ្លែងចាំខ្ញុំមើលហើយពូឯងតាណាពូហើយបងឯងទៅណាទាន់សងលុយខ្ញុំអស់ផងបញ្ញាប់ទៅណា មិនទៅណានៅផ្ទះតា អីហើយចង់ឲ្យខ្ញុំមើលថែលោកបងខ្លែមទៅអី ចេះឲ្យបងប្អូនបងបងខ្ញុំហ្នឹងពីរនាក់ហ្នឹងតាំងការហើយមកខ្ញុំប្រាប់ ហើយអត់មិនមកមើលអីមកមើលពុកឈឺអីអត់ហ្មងអី កុំ ពុកទៀតទៀតពុកទៀតអើយពូ ខំទៅហៅមកថាពុកឈឺពុកឈឺអត់ដែលមកសោះក៏រវល់ការងាររវល់ការងារ អីការងារអីសំខាន់ជាងពុកទៀតនេះ អីពុកមកចៃពុក កុំឡឹងហើយលបងអើយពូលបងអាពូអាលបងរុនតោះរស់វិញហ្នឹងពូ កុំ មើលមើលនឹងហៅគាត់សិននៅទឹកទឹកទៅពូលបងពូអា អឺពុកខ្ញុំឡាប់អត់ហើយកុំរុនហេ អើយកាត់ជើងទៅ អើយអើយចេះហៅមីងជួយទៅហៅបងខ្ញុំតិចមក មក អើយឪ ឆែកឥឡូវមិញទៅហៅឲ្យ ឪងាប់មើល មកមក ចាចាហៅឡានពេទ្យគាត់ឲ្យខ្យល់មកវ៉ាឡានពេទ្យ សវងកំបើកបងណា អូយលោកអើយតោះមិញមក ឪ សវងសូមកបើកបណាទេ ឪខ្ញុំមានអំណងល្អបងបើកបឪអើយហ៊ូយអើយយំមួយថ្ងៃអត់ចេញទឹកម្ដេចទេអើយអើយបងបងទៅណាអត់មកទេ បងបងអើយបងកំឡាំងបង ពុកឡាប់អត់ អត់មានមិនអត់មិនអត់ពុកពុកស្លាប់ហើយ ពុកមកហើយ ពុកពុកពុកនៅខ្លួនណា អូយ ពុកមិនត្រង់ឆ្ដោ អើ ឡើយពុក យពុកអើយត្រង់ឆ្ដោពុក យកពុកទៅប៉ែតពុកបងយកពុកទៅប៉ែត អើយ អោ យកពុក យកយកយកពុកឯងទៅប៉ែតអូន ពុកស្លាប់ហើយអាជើងពុកពុកអើយពុក ពុកអើយហើយពុកឯងបញ្ញាស្លាប់ទៅណាពុកបើកូនអត់ដល់មានចៅឲ្យពុកឯងផង ពុកអត់ថ្លៃពុកស្លាប់ពីពេលណា ពុកក្លាប់កំក្លាប់ហ្នឹងមកក្លាប់ អើយមើលមើលមើលតែសៃទាញពុកអើយពុកអើយកូនមកមិនទាន់ពុកស្លាប់ មកអត់ទាន់ពុកស្លាប់អីពុកស្លាប់មកទាន់ហើយមកទាន់អត់ទាន់ស្លាប់ កូនមិនបានទាន់បានលឺសំឡេងឪពុកជាលើកចុងក្រោយទេពុកកូនអាឡ័យរវល់ការងារមិនដែលបានមើលថែពុកពុកអើយពុក ឯងណាឯងទៅជីកទឹកអញ្ចឹង ហើយអ្វីក៏ពុកទៅចោលកូន បងណាទឹកមាត់ពេញក្បាលពុកឯងបង កូនចង់ស្ដាប់សំនៀងពុកចង់ក្រោយមិនគួរទេមិនគួរឡើយពុកទៅចោលកូនអូយឲ្យតវាយពុកកន្លែងនឹងពុកគឺមានអារម្មណ៍លោហើយ ពុកណាពុកងើបឡើងមកបងអត់អីក៏ពុកឯង អូ ទៅចាំ យតវាយពុកកន្លែងនឹងអីតសៃទាញមកឃើញហ៎ ហើយអញអញឯងពេកបើអញអត់ងាប់ទេរឿងនឹងអត់ចប់ទេនេះ អូពុកងាប់ អើយត្រូវតែងាប់ បងឥឡូវចេះទៅបងឈប់យំទៅយកយើងយកឲ្យទៅធ្វើបន់តាមប្រពៃណីទៅណា អាចធ្វើតាមពីនេះហ្នឹងហើយ ឯងអើយឯងអើយមែនទេប្រពន្ធឯងនៅនេះអូនេះ អូយតែបែងច្រឡំប្រពន្ធហ្មងណា អានេះគ្រប់រឿងមកអើយអង្គុយមកឯងអើយ មកមកខ្ញុំអង្គុយនេះតា អូយកន្លងពុករហូតមកអា ហ៎ កន្លងពុករហូតមកឯង តោះឥឡូវឈប់យំទៅបងធ្វើមិនទេបើគាត់ចែកឋានអី អ្វីអ្វីដែលពុកផ្ដែផ្ដាំកូនកូននឹងធ្វើតាមពុកទាំងអស់ ទៅ បង ខ្ញុំជាកូនបងខ្ញុំនឹងមើលថែប្អូនប្អូននឹងចាត់ចែងប្អូនប្អូនទាំងអស់មិនឲ្យពុកខកបំណងទេពុក ម៉ែណៃបង ពួកឯង សូមពុកទៅកាន់សុគតិភពចុះ ទៅ គត់ណាយ ភពចុះណាពុកណា គូតណាយទៀតអើយ ហើយពុកស្លាប់ហើយយកទប់តែអានឹងអញ្ចឹង ហើយតែហាត់ឡៃនឹងអីឆាប់ស្អុយណាស់ណាយោពុកដែលបោកទឹកផងណាតោះតោះយកពុកទៅធ្វើបន់ថ្លែន យកទៅធ្វើ ពុកអើយពុកអើយពុកអើយពុក ចូលពេល តែ ពុក តោះ ហេច្រាមប្រពន្ធទៀត ឯ ណា ងអើយឡំដល់ពុតហូតមកឯង មកឈប់អាអូនណាពេលពុកស្លាប់ហ្នឹងពុកមាននិយាយអីផ្ដែផ្ដាំអីអត់ អាពេលស្លាប់អត់និយាយនិយាយមុនស្លាប់ អូហ្នឹងហើយបងចង់សួរអាពេលពុកស្លាប់ហ្នឹងណា មុនស្លាប់គាត់ថាឲ្យបងនឹងជួយមើលខ្ញុំហង អត់អីទេតាចាំបងជួយមើលមកអូនឯងនៅតូចចាំបងជួយមើលណា បាទ អើយឯងឯង ណែឯងណា បាទ តែងពីពុកស្លាប់ទៅដូចមិនទេអ្នកខ្ញុំ ពុកស្លាប់ទៅផុតហើយ ពុកស្លាប់7ថ្ងៃណាបង ញៀវច្រើនអញ្ចឹងចុកដៃចុក ធ្វើបន់7ថ្ងៃពុកហើយម្សិលមិញហើយ មិញហ្នឹងហើយវាឈឺខ្លួនឯងហើយឯង មកចេះអូន អាថ្លែនអើយ បងខ្ញុំ មិនឲ្យគិតគូររឿងអីណាគ្រឿងគ្រូអីនោះឲ្យលុយគេអស់នៅ ឲ្យលុយអស់ហើយចុះអីខ្ញុំដេកមួយណាកៀវ អឺមិនមិនទៅនៅមួយបងអាពៅ អាពៅកំភៃឥឡូវបងប្អូនយើងជួបជុំគ្នាមក ជួបហើយបងតំណឹងជួបបានហើយ បងសុំនិយាយ មក តិច អង្គុយនេះមក គេមក ក្នុងនាមបងជាកូនច្បងគេរបស់កូនឪពុកឥឡូវនេះឪពុកបានចែកឋានបាត់ទៅហើយ ចែក អើ ឥឡូវបងសុំនិយាយប្រាប់បងប្អូនទាំងអស់គ្នាថា អេចង់លាដែរមួយម៉ាត់ចង់ក្រោយទៅតាមពុកដែរអី អេមិនចឹង និយាយ ចឹងប្តី ពុក ខ្ញុំ គាត់បានផ្ដាំបងនេះជាកូនបងគេនេះ ហ្នឹងហើយ ឲ្យថែរក្សាទ្រព្យរបស់គាត់មាសហ្នឹងគឺ100តម្លឹង ហ្នឹងហើយគាត់ប្រាប់ខ្ញុំដែរ ពេលដែលគាត់ស្លាប់ទៅឲ្យចាត់ចែងអញ្ចឹងខ្ញុំនេះជាកូនបងខ្ញុំចាត់ចែងបងប្អូនទាំងអស់គ្នាមិនឲ្យអត់សពុនចិត្តទេ បាទ អូខេ ណា ហ្នឹងហើយ គាត់បាននិយាយឲ្យនិយាយទៀតបងនេះកូនបងនេះ ហ្នឹងហើយបងឯងកូនបង អាពៅនេះអាកូនកដាល ទី2 ទី2អាអាជ័រ អើអញហ្នឹងហើយ គាត់ឲ្យ40តម្លឹង អី40តម្លឹង ណា ចុះបងឯងបានប្រហែលតម្លឹង ហីហីហីបងឯងបានបានតម្លឹង អើបងនេះ40តម្លឹង អូស្មើគ្នាពុក ស្មើគ្នាស្មើគ្នាស្មើគ្នា អាកូនពៅនេះ20តម្លឹង វាឲ្យវាតិច តែឥឡូវសល់10តម្លឹងដែលគាត់ទាំងអស់វាគាត់ថែមចុងក្រោយមុនគាត់ស្លាប់មួយម៉ាត់ទៀត110តម្លឹងអញ្ចឹងអា10តម្លឹងក្រោយហ្នឹងឲ្យបងទៀត ហី អញ្ចឹងប្តីខ្ញុំ អាហ្នឹងចំណាយជា3ទៀតទៅ ឥឡូវចេះទៅ10តម្លឹងយើងចែកម្នាក់5តម្លឹងទេអាហ្នឹងធ្វើឲ្យស្មើគ្នាកុំឲ្យ ឥឡូវទាំងអស់មាសវា110តម្លឹង បាទ បងយក50តម្លឹងអានោះយក40តម្លឹងហើយយក20តម្លឹង អូយ ពៅអីពៅ ពៅឲ្យមានប្រពន្ធ តែណាចែកចឹងហ៎បង ហើយបង គួ ចែក ចែកឲ្យសំអៀងមក អា10តម្លឹងក្រោយនេះឪថែមអញទេអញខ្លួនបង ថែមណាទេ ឥឡូវស្ដាប់ខ្ញុំនិយាយបងឯង40តម្លឹង អើ ប្តីខ្ញុំនេះ40តម្លឹង80ណាអញ្ចឹងអាពៅ20តម្លឹង អើឥឡូវថែមអញគាត់ឲ្យឪថែម ហើយថែមអា10ក្រោយទៀត អា10ក្រោយទេ ថែមឲ្យប្តីខ្ញុំ ថែមឲ្យបងឯង អើ ចា ណាអញអត់លឺឲ្យថែថែមមកផងណា ដូចអត់មានលឺពុកនិយាយថា10តម្លឹង អេអញកូនបងទៅមិនបាច់ថែមក៏អញត្រូវថែមខ្លួនឯង មកដល់អត់ទាន់ពុកនៅទៅហើមផងតែពុកទុកថែមមកទៀត ម៉ែហ្នឹង ប្តីខ្ញុំបងណាប្តី អូ ខ្ញុំបង ទៅកាន់ជើប្តី ណែចែកអីក៏ដោយចែកឲ្យស្មើណាបង ចែកឲ្យស្មើ ខ្ញុំបាយម៉ាំង ណា អត់ស្គាល់បងប្អូនលោ ខ្ញុំប្តីខ្ញុំបងគេ ហ៎ហ៎ខ្ញុំមានច្បាប់ណា ច្បាប់អីច្បាប់ទៅអញជូនបង បងឯងចែកចឹងវាអត់សមណាលុយ40តម្លឹងបងឯង50តម្លឹងចុះបើចែកឲ្យស្មើមកមិនស្រួលណែខ្ញុំមិនមែនផ្គត់ផ្គង់តែគ្រួសារខ្ញុំទេណាអនាគតហ្នឹងខ្ញុំយកលុយហ្នឹងទៅយកពុនចុងមួយទៀតណា អញបងឯង បាទ ប្រពន្ធចង់ស្អីហ៎ ប្រពន្ធចង់ទុកអាថ្លែនណា មែន តែចាំបាញ់ចំគេចំខ្លួន អាគេហៅបងអូនថ្លៃ អាបងអូនថ្លៃ កុំគិតរឿងពុនចុងពុនដើមសំខាន់អញហាឯងសែ អេអត់ព្រមទេខ្ញុំអត់ព្រម អ ទេ ត់មានទេកុំយកលោកជាគេពេកត្រូវចែកអីចែកឲ្យស្មើស្មើគ្នាយើង ចែកឥឡូវបងឯងចែកឲ្យស្មើអត់ ណែតែឯងកុំឲ្យនិយាយប្តីខ្ញុំមកទេ បើសិនជាប្តីហ៎ ជ្រារអើយគេវាយគ្នាឯងចែកគ្រប់រឿងណា ឯងមិនមកចាំខ្ញុំទៅចាំស្អីប្រពន្ធហ្នឹង ងូ ឥឡូវអត់សុកចិត្តទេ ឯងថយចេញ អត់សុកចិត្តទេឯងខ្ញុំទៅហៅមេខមេមេមេស្រុកមកដោះស្រាយរឿងនេះ ខ្ញុំមករវាងអ្នកឯងអត់ដាច់ទេ អូខ្ញុំក៏មិនទៅខ្លាចអ្នកឯងដែរ មកវាយមួយដងចេះ កុំបាយគ្នា ធ្វើជ្រត់ទេមកជួយដោះស្រាយខ្ញុំ អាមក វាលោបលន់ពេក អីវាមិនអានេះ លោកមេស្រុក ឥឡូវលោកមេស្រុក ហ្នឹងហើយ ប្អូនខ្ញុំនេះគាត់មិនអស់ចិត្ត មើលអត់អស់ចិត្តរឿងអី ដំបងខ្ញុំនិយាយរឿងដំបងដល់លោកមេស្រុកមិនបានដឹងរឿងអីសោះអត់ដឹងរឿងទេ អត់ដឹងទេ អត់ដឹងទេព្រោះតែគ្រួសារខ្ញុំមិន បើឯងអត់និយាយផងអញមិនដឹង និយាយប្រាប់គាត់ ឪពុកខ្ញុំហ្នឹងគាត់បានទុកមាសឲ្យ110តម្លឹង ដល់ដល់ ឡើង ណាឥឡូវក៏ស្លាប់បាត់ហើយចឹងខ្ញុំជាកូនបងនេះវាកដាលអានេះពៅ ពៅ ណាខ្ញុំចាត់ចែងខ្ញុំ50តម្លឹងអានោះ40តម្លឹងអានេះ20តម្លឹងកូនពៅ ភ័យ តើត្រូវឬក៏មិនត្រូវ វាអត់ត្រូវ មើលក្មួយខាងនេះមើលមានរឿងអី មានរឿងអីមាសមុនដំបូងថា100តម្លឹងហើយដឹងគាត់លាក់ឯណា10តម្លឹងទៀតមកថែមឲ្យបង50ហើយបងទី2នេះ40ហើយខ្ញុំនេះ20ស្មើគ្នាអត់ ឥឡូវ តាំងឯតាំងម៉ែ ស្ដាប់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 អ៊ំណែអ៊ំយល់ហើយមកអង្គុយមកអ៊ំនិយាយ ឥឡូវឲ្យអ៊ំនិយាយឲ្យអ៊ំ អ៊ំនិយាយមកឯង អង្គុយមកអ៊ំយល់ និយាយអ៊ំនិយាយអ៊ំឯង ក្នុងនាមអ៊ំជាមេស្រុកហ្នឹងអ៊ំកាត់ក្តីគឺមិនចេះខុសទេ កាត់ក្តី ត្រឹមត្រូវ កាត់ដីមិន កាត់ដីមិន កាត់ដីអ៊ំកាត់ដី អ៊ំឯងកុំស៊ីមណោកកុំស៊ីមណោក ចេះស៊ីមណោក ឲ្យត្រង់ អ៊ំមីស្រុកគាត់មិនលេខកលិចគាត់មិនភ្លឺ មេស្រុកអត់ចេះនិយាយកលិច គាត់មិនភ្លឺទេឯងណា ណាចាស់ហើយណាមិនមែនក្រណា ក្រទេគឺក្បាលទេ ចង់និយាយមាសឪពុកបន្សល់ទុកឲ្យ110តម្លឹង តម្លឹង ចា ឥឡូវទុកឲ្យអ៊ំជាអ្នកបែងចែក ចា ណាកូនច្បង 50តម្លឹង អេ50តម្លឹង អេអ៊ំតាន់បែងចែក 30តម្លឹង ហេ ហើយមិនតិច ដូចកូនបងតិចមែន អេ30តម្លឹងចង់បានទៀត ចឹង ហើយយើងច្រើនណាស់ ណែ ត្រូវហើយត្រូវ ចំណែកក្មួយខាងនេះ30តម្លឹងដែរ ចំ ឆ្លាស់ នេះស្មើគ្នាគេស្មើគ្នា មកមេក្រូ ស្មើស្មើចំណែកឲ្យកូនពៅ 10តម្លឹង 50តម្លឹង ចំ ហើយមកច្រើន ច្រើនម៉េះមូលហេតុអីបានឲ្យអាអូនច្រើនម៉េះខ្ញុំចង់ដឹងពីមូ ព្រោះ លហេតុ ក្មួយខាងនេះគេមើលថែឪពុកណាពេលឪពុកឈឺស្កាត់អីដាំទឹកតែទឹកក្តៅទឹកត្រជាក់បាយចំណីនំចំណីណារហូតដល់ឪពុកណាបាត់បង់ជីវិត បាទ ក្មួយគួរឲ្យយល់ហើយ ជុល មែនហើយអ៊ំអ៊ំឯងនិយាយចឹងខ្ញុំយល់ដែរព្រោះអីតាំងពីអឺបងគាត់ហើយបងប្រុសនោះមានប្រពន្ធមានអីមកលែងបានមកមើលពុកហើយរវល់ណាស់ឥឡូវហ្នឹងការងារប្តីខ្ញុំគាត់រវល់ណាស់តែអត់សូវមានពេលទេមាន 110តម្លឹងវិញចាស់ច្បាស់ណាខ្ញុំ30 30 30 60 60នោះ50 110មក ឥឡូវ ត្រូវហើយឥឡូវចេះកុំឲ្យបងប្អូនយើងនឹងឥឡូវខ្ញុំជាបងខ្ញុំជំនួសមុខចុះឥឡូវយើងចែកគ្នាលួបលុននឹងក៏វាខុសដែរ អូ ប្អូននោះក៏នៅកំឡោះគ្នាទាន់មានពុនមានកូននេះយើងអាចចិញ្ចឹមគ្នាទៅវិញទៅមក ហ្នឹងហើយ ពុនខ្ញុំរកបានខ្លះខ្ញុំរកបានខ្លះវាអាចគ្រប់គងបានគាត់ថាអូនអាអូនកូនពៅហើយអាអូននេះមើលថែពុករហូតដល់ពុកដាច់ជីវិតហើយពួកខ្ញុំនេះឡៃរវល់ការងារមិនបានមើលថែពុកចឹងអាអូនខំមើលថែពុកអាអូនត្រូវយកច្រើនគេព្រោះអាអូននៅកំឡោះកូនពៅយើងចឹងអូនត្រូវថែទ្របអញ្ចឹងបញ្ហាយើងកុំចេះអាលោភលន់យើងត្រូវសួរឲ្យច្បាស់លាស់គិតឲ្យច្បាស់លាស់កុំឲ្យមានកើតកំហឹងសានៅក្នុងគ្រួសារយើងបងប្អូនឆ្លោះគ្នាអត់ប្រយោជន៍ មែនជួយអត់និយាយចឹងឯងតោះមេស្រុកទៅ ខ្ញុំមេស្រុកខ្ញុំអរគុណអីចឹងទៅ អរគុណ អីក្មួយ ចឹងហើយ ចេះមើលថែគ្នាទៅវិញទៅមកបានវាល្អ បាទ ឥឡូវយើងជាបងប្អូន សម្រាប់បងប្អូនឯងហ្នឹងនិយាយចោះនិយាយឡើងឆ្លោះ ឥឡូវយើងម្នាក់30តម្លឹងហើយណែ 50តម្លឹង ហើយមិនលុយហ្នឹងយើងគ្រប់គងឲ្យនាយថ្លែនអីមានប្រពន្ធមានគ្រួសារអីទៅ រកស៊ីទៅរយឲ្យមិនភ័យទេ ហ្នឹងយើង30ហ្នឹងវាមកមករកស៊ីអាជីវកម្មអីផ្សេងទៀតទៅ បាទអរគុណបាទកម្រងឬកំប្លែកក្រុមចៅលោកតាសូមចប់តែប៉ុណ្ណេះបាទអរគុណខុសត្រូវណាកុំសំខាន់ថែពេកទោសាទៅ បាទអរគុណក្មួយៗទាំងអស់បាទនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិន។